សួស្តីលោកគ្រូចាសួស្តីលោកគ្រូចាថ្ងៃនេះខ្ញុំនឹងលើកពិសោធន៍មួយបង្ហាញលោកគ្រូតែមុននឹងពិសោធន៍នេះខ្ញុំចង់សួរលោកគ្រូមួយតើលោកគ្រូធ្លាប់ប្លាក់សាច់ទេនៅផ្ទះចានៅផ្ទះខ្ញុំដូចជាធ្លាប់ប្លាក់សាច់ដែរចាក្នុងការប្លាក់សាច់ហ្នឹងលោកគ្រូជ្រើសយកអំបិលម៉ត់ឬក៏អំបិលគ្រួសមកប្រើចាភ្នាក់ច្រើនយើងជ្រើសរើសយកអំបិលម៉ត់ចាលោកគ្រូមានដឹងទេហេតុអីបានយើងចូលចិត្តប្រើអំបិលម៉ត់ហ្នឹងក្នុងការប្រើអំបិលម៉ត់ហ្នឹងព្រោះងាយស្រួលក្នុងការប្លាក់សាច់របស់យើងចាអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មកបង្ហាញអំពីភាពខុសគ្នានៃការប្រើប្រាស់អំបិលម៉ត់និងអំបិលគ្រួសនៅក្នុងហ្នឹងសម្ភារៈដែលយើងត្រូវប្រើហ្នឹងមានចង្ក្រានហ្គាសបន្ទះអាមញ៉ងកំប៉ុងចានជ័រដែលមានដាក់អំបិលចំនួន6ចានហើយអំបិលដែលយើងជ្រើសយកមកប្រើហ្នឹងមានអំបិលម៉ត់និងអំបិលគ្រួសកែវដាក់ទឹកចំនួន6ស្លាបព្រាចង្កឹះទែម1ម៉ែត្រទឹកសុទ្ធស៊ីឡាំងក្រត28បន្តក់ហើយនឹងជញ្ជីងអេឡិចត្រូនិកនៅក្នុងពេលដំណើរការពិសោធន៍ហ្នឹងគឺយើងត្រូវការម៉ាស់អំបិល4ក្រាមដូចគ្នាដែលយើងត្រូវការដាក់ក្នុងចាននីមួយៗអញ្ចឹងអ្នកគ្រូត្រូវការម៉ាស់អំបិលដែលមានម៉ាស់ស្មើគ្នាចាអញ្ចឹងនៅក្នុងហ្នឹងអ្នកគ្រូជួយបង្ហាញពីការថ្លឹងម៉ាស់អំបិលឲ្យខ្ញុំមើលតិចផងបានទេចាអញ្ចឹងនៅក្នុងការថ្លឹងម៉ាស់អំបិលយើងត្រូវបើកជញ្ជីងអេឡិចត្រូនិករបស់យើងលើប៊ូតុង off និង on បន្ទាប់មកឲ្យវាដំណើរការមួយស្ទុះមកយើងនឹងឃើញសញ្ញាផ្កាយហើយនៅក្នុងហ្នឹងគឺដាក់ 0.0 អញ្ចឹងបានយើងអាចចាប់ដើមថ្លឹងបានបន្ទាប់មកទៀតគឺយើងត្រូវយកกระดาษនេះដាក់នៅលើហ្នឹងអញ្ចឹងกระดาษហ្នឹងគឺវាមានម៉ាស់របស់វាមួយហើយនៅក្នុងហ្នឹងគឺទម្ងន់របស់វាគឺ 0.4 ក្រាមមុននឹងថ្លឹងយើងត្រូវផាត់សំបកវាចេញដោយចុចលើប៊ូតុង0សិនអញ្ចឹងវានឹងចេញ 0.0 ម្ដងទៀតបានយើងចាប់ដើមថ្លឹងអំបិលរបស់យើងបានអាហេតុអីបានជាគ្រូយកសម្ភារៈដូចជាចានរហូតដល់ទៅ6កែវរហូតដល់ទៅ6ច្រើនបែបហ្នឹងចាព្រោះអីនៅក្នុងការរលាយរបស់សារធាតុមួយឬក៏អំបិលហ្នឹងគឺវាមានកត្តាច្រើនយ៉ាងហើយថ្ងៃនេះខ្ញុំនឹងពិសោធន៍បង្ហាញអំពីកត្តាទាំងអស់ហ្នឹងដែរនៅក្នុងហ្នឹងកែវ2យើងប្រើពិសោធន៍លើកត្តាមួយ2ទៀតកត្តាមួយទៀតហើយនឹង2ចុងក្រោយកត្តាមួយផ្សេងទៀតចាអញ្ចឹងថ្ងៃនេះយើងនឹងពិសោធន៍អំពីកត្តាដែលមានឥទ្ធិពលលើការរលាយគូមានដឹងឯកតាដែលមានឥទ្ធិពលលើការរលាយនោះមានកតាអីខ្លះតើកតាដែលមានឥទ្ធិពលទៅលើការរលាយបើតាមខ្ញុំគិតមើលប្រហែលជាអ្នកគ្រូយកអំបិលគ្រួសអំបិលម៉ត់ហ្នឹងវាតកតងទៅនឹងទំហំសារធាតុរលាយហ្នឹងមកទៅចាហើយអ្នកគ្រូយកចង្ក្រានមកហ្នឹងប្រហែលជាតកតងទៅនឹងសីតុណ្ហភាពមួយទៀតចា
ហើយមួយទៀតប្រហែលជាតកតងទៅនឹងការកោធ្វើឲ្យវារលាយឆាប់ហើយមើលទៅចាអញ្ចឹងការគិតរបស់លោកគ្រូនឹងចង់ដឹងថាត្រឹមត្រូវឬមិនត្រឹមត្រូវក្នុងនោះខ្ញុំនឹងលើកយកមកពិសោធន៍ណានៅក្នុងនោះគឺខ្ញុំពិសោធន៍ទី1អំពីការរលាយរបស់អំបិលគ្រួសហើយនិងអំបិលម៉ត់អញ្ចឹងនៅក្នុងនោះយើងត្រូវការកៅទឹកចំនួន2ហើយអំបិល2ចានគឺអំបិលគ្រួសនិងអំបិលម៉ត់នៅក្នុងកៅទឹកហ្នឹងគឺខ្ញុំដាក់ទឹកប្រមាណវាដូចគ្នាដោយប្រើស៊ីឡាំងក្រិតនេះគឺខ្ញុំដាក់50មីលីលីត្រដូចគ្នាចា៎ហើយនៅក្នុងពិសោធន៍ហ្នឹងសូមលោកគ្រូជួយចាក់ហើយជួយកូរចំពោះអំបិលគ្រួសចាក់ឲ្យស្មើគ្នាហើយចាំកូរចាបានលោកគ្រូឥឡូវលោកគ្រូសង្កេតមើលការរលាយពីរហ្នឹងមួយណាលឿនជាងការរលាយរបស់អំបិលមាត់រលាយអស់ហើយអំបិលគ្រោះនៅសល់ចាអញ្ចឹងមួយទៀតលោកគ្រូគាត់ថាការប្រើចង្កឹះគោអញ្ចឹងខ្ញុំនឹងពិសោធន៍បង្ហាញមួយទៀតតែនៅក្នុងហ្នឹងគឺយើងប្រើអំបិលគ្រួសអំបិលម៉ត់ដូចគ្នាហើយប្រមាណទឹកក៏ដូចគ្នាប៉ុន្តែខ្ញុំសូមឲ្យលោកគ្រូចាក់នៅក្នុងកែវនោះមួយហើយលោកគ្រូគោហើយកែវទឹកមួយទៀតដែលខ្ញុំចាក់ហ្នឹងខ្ញុំអត់គោទេចាសូមលោកគ្រូគោចា៎នេះលីអស់ហើយចាអញ្ចឹងលោកគ្រូថាលោកគ្រូគោហ្នឹងកែរបស់លោកគ្រូគោហ្នឹងអំបិលរលីអស់ប៉ុន្តែកែរបស់ខ្ញុំចាក់ហើយខ្ញុំអត់គោហ្នឹងគឺអំបិលនៅសល់អញ្ចឹងឯងលោកគ្រូចាហើយវាសតចុងក្រោយគឺតាក់តងទៅនឹងទឹកក្តៅនិងទឹកត្រជាក់ហើយអំបិលដែលយើងប្រើហ្នឹងគឺដូចគ្នាឥឡូវខ្ញុំសុំដាំទឹកហើយទឹកដែលយើងប្រើហ្នឹងគឺទឹកហ្នឹងខ្ញុំចង់បានសីតុណ្ហភាព75អង្សាសេចឹងយើងប្រើតែម៉ែដើម្បីដឹងថាស្ថានភាពរបស់ទឹកហ្នឹងឡើងដល់75នៅពេលណាចាឥឡូវស្ថានភាពយើងឡើងដល់75ហើយឥឡូវយើងចាប់តាមពិសោធន៍លោកគ្រូសុំយកកែវអស់ចានមួយនោះចាក់ចូលរបស់លោកគ្រូឲ្យកោផងអានេះវ៉ោះមានដែរអត់ចាទៀតទៀតបានស្មើនេះតិចលើហ្នឹងទៀត
បាទតើវា50អញ្ចឹងមានទឹកនឹងស្មើគ្នាចា50ដូចគ្នាអញ្ចឹងលោកចាក់កោមួយណាលីលឿនជាងចាចុះក្នុងកៅពីរហ្នឹងលោកគ្រូសង្កេតឃើញថាមួយណាអំបិលនៅក្នុងកៅមួយណារលីលឿនជាងអញ្ចឹងនៅក្នុងហ្នឹងខ្ញុំសង្កេតឃើញថាកៅដែលទឹកក្តៅនេះរលីអំបិលអស់មុនហើយកៅទឹកត្រជាក់នេះនៅពេលយើងឈប់កោវានៅសល់អំបិលចាអញ្ចឹងសរុបមកកត្តាដែលមានឥទ្ធិពលលើការរលាយរបស់សារធាតុមួយហ្នឹងវាមានកត្តាអីខ្លះគ្រូអញ្ចឹងនៅក្នុងហ្នឹងតាមការពិសោធន៍របស់យើងមិនមិនបាទកត្តាដែលមានឥទ្ធិពលទៅលើការរលាយគឺមានទី1សីតុណ្ហភាពចាទី2ទំហំភាគល្អិតទី3ចលនារបស់សារធាតុរលាយចាត្រឹមត្រូវគ្រូអញ្ចឹងកត្តាដែលមានឥទ្ធិពលលើការរលាយហ្នឹងទី1គឺទំហំភាគល្អិតនៃសារធាតុរលាយទី2គឺចលនាមូលគីលទី3គឺសីតុណ្ហភាពសីតុណ្ហភាពអ